នេតិមរតកដូនតានៅកៅអប់រំដែលពុកម៉ែបងប្អូនលោកយាយលោកតាបានតាមដានស្ដាប់នាពេលដំបាញ់មិញនេះបានមកដល់ទីបញ្ចប់នេតិយើងនឹងវិលមកជួបពុកម៉ែបងប្អូនជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលប្រសិនបើពុកម៉ែបងប្អូនមានទម្រង់សិល្បៈបុរាណហើយចង់រួមចំណែកផ្សព្វផ្សាយនឹងអភិរក្សសូមតាក់ទងមកកាន់លេខទូរស័ព្ទ 097 50 55 50 50000 វប្បធម៌រលត់ជាតិរលាយវប្បធម៌ពុនរាយជាតិកើតកាតរាត្រីសួស្តី